លៀបីច្រើនឆ្នាំមើលចិនគ្នាពុំងាតែនៅខាងមុខគ្រុំពេលមើលថាអ្នកទីអ្នកតែមានមន្តមានអូនក្បែរមកមិនមូអាចរកបានទេនោះស្រីដូចអូនបងជាមនុស្សមានសារជាងគេI'm not afraid to die.